Namo tassa bhikkhavato arahato sammāsambuddhassa. Namo tassa bhikkhavato arahato sammāsambuddhassa. Namo tassa bhikkhavato arahato sammāsambuddhassa. Namatho ratanatayassa vantimya. ទូប្រះបង្គំខ្ញុំប្រកាសរណាសូមអ្នកមាសិកានៅប្រជុំ3នៅបត្រៃរដ្ឋគុំមានប្រពុទ្ធរតនៈ1បឋមរតនៈ1និងប្រសង្ឃរតនៈ1ដែលជារតនៈឯដោឧត្តមបសោពុំពួកក្នុងលោកជាទីក្រៃលែងសូមអ្នកមាសិកាចំពោះព្រះអង្គគ្រូតាមកុលបញ្ញាឧត្តមច័ន្ទខឹងដែលជាអធិបតីសង្ឃ វត្តប្រាសាទនិងខ្មៅនឹងសូមនិមាសិកាចំពោះព្រះអង្គគ្រូធម្មវជាមនីបាឡាជួនកកដាដែលជាព្រះវិន័យធម៌គុណខាតកែនឹងជាព្រះនាយកសាលារៀនពុទ្ធិកបឋមសិក្សាវត្តប្រាសាទនិងខ្មៅសូមនិមាសិកាចំពោះព្រះអង្គគ្រូសង្ឃាភិរដ្ឋភតៈបណ្ឌិតោភិនវទ័យដែលជាប្រគ្រូចៅវត្តិកាវត្តប្រាសាទនិងខ្មៅនឹងជាព្រះនាយករងសាលារៀនពុទ្ធិកបឋមសិក្សាប្រាសាទនិងខ្មៅ សូមនិមាសិកាចំពោះព្រះអង្គគ្រូសុស្ដាំសុជ្វេងព្រះវិន័យធម៌ព្រមេកតអនុគតព្រមទាំងសមណសិស្សគ្រប់គ្រប់ព្រះអង្គក្នុងវេលាឱកាសនេះមួយអន្លើចម្រើនពរញាតិញោមចំពោះតបរិស័ទដែលបានអញ្ជើញមកក្នុងវេលាឱកាសនេះផងដែរអញ្ចឹងក្នុងវេលាឱកាសនេះក៏ដំណើរតម្រូវត្រូវនឹងអង្គខ្ញុំប្រកាសរណាជាអ្នកសំដែងនៅវត្ថុទេសនា តែមុនសំដែងនៅវត្ថុទេសនាខ្ញុំប្រកាសរណាសូមអធិស្ឋានអភ័យទោសដល់ខ្ញុំប្រកាសរណាពោលថាអ្វីក៏នៅខ្ចីសំដីក៏មិនបរោះឈ្មោះក៏មិនល្បីឯវសានក៏បោះមិនតាន់បានយូរដែរបើសិនជាខ្ញុំប្រកាសរណាទីទៅវាមានការលោះលោកខ្វះខាតកន្លែងបលៃភាសាប្រែណានិមួយក៏មិនសមរម្យក៏សូមឲ្យញាតិញោមខន្តីអភ័យទោសដល់អាត្មាភាពផង ពោចង់ដែរញញុំមកថ្ងៃសាសាស្អាតពោះមានអារម្មណ៍ទេមកពោះមកសាសាស្អាតអញ្ចឹងដែរខ្ញុំប្រកាសរណាក៏មានបទធម៌មួយដើម្បីលើកយកមកចែកជូនញញុំចំពោះតបរិស័ទពោះអញ្ចឹងអាត្មាភាពក៏លើកយកលោកគាថាដែរបសម្មាសម្ពុទ្ធត្រង់សំដែងថាអ្នកហេវេរណៈវេរនិ ចសមន្តិធៈកោទ្យចណាងអវេរណៈវេរនិសមន្តតិអេសធម្មោសនន្តណោពិតមែនក្នុងលោកនេះពីទាំងឡាយមិនរងាប់នៃការចង់ពីឡើយពីទាំងឡាយតែងតែស្ងប់រងាប់នៃការមិនចង់ពីនេះជាបវេណៃធម៌ពុអញ្ចឹងគាថានេះដែរព្រះបរមគ្រូនិយាយត្រង់ប្រារព្ធចំពោះនាងកាលយៈខិណីពុនាងកាលយៈខិណីនឹងគឺជាស្រីអា ដែលជាស្ត្រីដែលគ្មានកូនពុអញ្ចឹងនាងនឹងប្រកាសយើងនឹងខ្លួនថាយើងនឹងពុំមានកូនឡើយអញ្ចឹងខ្លាចតែប្តីនឹងខ្លាចតែមានប្រពន្ធថ្មីចឹងទៅដែលគេអាចមានកូនឲ្យប្តីបានគេនឹងមានអំណាចធំជាងខ្លួនពុអញ្ចឹងនាងនឹងសុកចិត្តកាត់ចិត្តដើម្បីទៅរកស្ត្រីម្នាក់ដើម្បីមកឲ្យប្តីធ្វើជាប្រពន្ធថ្មីពុ ចង់ទៅនាងប្រពន្ធចូលនឹងមិនយូរប៉ុន្មានក៏មានផ្ទៃពោះអានាងប្រពន្ធដើមក៏យកថ្នាំពឹសនឹងយកទៅឲ្យនាងផឹកពុដើម្បីឲ្យនាងស្លាប់អញ្ចឹងលើកទី1ទៅនាងនឹងក៏បានផឹកពុស្មានតែថ្នាំរក្សានៅគាត់នឹងក៏បានផឹកចង់ទៅក៏ស្លាប់ពុសាលើកទី1នឹងស្លាប់តែកូនទេចំណែកលើកទី2ក៏ស្លាប់កូន ដល់តែពេលលើកទី3ទៅស្លាប់ទាំងម្ដាយស្លាប់ទាំងកូនដែលនៅក្នុងពោះនឹងឯងពុអញ្ចឹងទៅប្តីរបស់នាងក៏ដឹងរឿងរ៉ាវចឹងទៅក៏បានវាយធ្វើបាបប្រពន្ធដើមរហូតដល់ស្លាប់អញ្ចឹងនាងប្រពន្ធចង់និងនាងប្រពន្ធដើមក៏បានចងកម្មចងពៀរនឹងគ្នាពុដល់តែពេលនាងប្រពន្ធចង់ស្លាប់ពីជាតិមនុស្សទៅទៅកើតជាមេឆ្មៅ អានាងប្រពន្ធដើមស្លាប់ពេលនេះទៅទៅកើតជាមេមន់អញ្ចឹងមេឆ្មានឹងក៏បានស៊ីដង្កូវស៊ីដង្កូវមេមន់នឹងឯងពុដូចជាជាតិមនុស្សដែរនាងប្រពន្ធដើមធ្លាប់ធ្វើបាបនាងប្រពន្ធចង់ចឹងពុអញ្ចឹងនាងប្រពន្ធ
đam slap tới tất cả chỉ mê khla anh em bắp bôn chong slap tới tất cả chỉ mê prà tiệt bộ năng đại sao đại sa hết chong cam chong pia nông khnìa anh chong đo tập bê niêng slap pin đi tới tất cả chỉ mê prà hay khla cọ ban chạp si mê prà nông tử mê prà nông slap bị chết ni tới tất cả chỉ niêng ca là dẹp hình này anh em mê khla nó slap bị khla nông ấy tất cả chỉ niêng con lợn thịt đà bộ bộ chong cam chong pia nông khnìa tăng phải du na mỏ hơi bộ ai chẳng tới niêng con lợn thịt đà nâng ạ cọ ban ca chỉ đại bộ ca chỉ đại đa tập bê ca chỉ đại tới niêng nâng cọ ban miên cọ bộ đa ban miên cọ hai bộ sốt bột đa tập bê bộ sốt chẳng hai niêng ca lại dẹp hiện nay nâng cọ ban một chạp si niêng con niêng mà hai say nâng tàu lợn tì pi chạp si tiệt đa tập bê lợn tì bay chẳng tới niêng cọ đắng niêng cọ ban loan con niêng rồi bắt niêng nâng rốt tự cầm lên để sọc cầm nào rồi bắt niêng bộ lo tập về rốt tới chuồn cá lấy dẹt cá lấy dẹt thì đây nó cọ ban nó rốt đánh tan bị cày một bộ anh chẳng tới niêng mà đang cận mấy niêng cọ ban nó rốt tới bờ vót chơi tập bôn mà ha bờ về hiệp bộ lo tập về chẳng hái niêng nắng cọ ban nó rốt tới đây chẳng tới cọ ban cạp thay bằng công bờ đồng miên bờ phía cạp thay bằng công bờ đồng miên bờ phía hái như dây thác ខ្ញុំប្រកាសដល់ណាសូមប្រគេននៅកូននេះសូមព្រះដំព្រះដ៏ចម្រើនសូមព្រះអង្គមេត្តាទទួលយកចុះអញ្ចឹងហើយនាងកាលយៈខេណីនាងនេះដែលចង់កាន់ចង់ពៀនឹងគ្នាហ្នឹងក៏បានដេញតាមមកពីក្រោយអញ្ចឹងហើយទៅព្រះបរមគ្រូនៃយើងត្រង់លោកពគាថាហ្នឹងដែលអាត្មាលើកបំបញ្ញមិញថាអ្នកហេវេរអ្នកវេរនិចៈសមន្តិធៈកោទាចណាំងអវេរណៈវេរណិសម្មន្តិអេសធម្មសន្តណោពិតមែនក្នុងលោកនេះពៀទាំងឡាយតែងតែមិនស្ងប់រងាប់ដោយការចងពៀឡើយពៀទាំងឡាយតែងតែស្ងប់រងាប់ដោយការមិនចងពៀនេះហើយគឺជាបវេនៃធម៌បុអញ្ចឹងអាត្មាសំសួរញាតិញោមថាបើសិនជាគេចងពៀនឹងញាតិញោមសួរថាញាតិញោមចងពៀនឹងគេទេញាតិញោមបងកំចងអីល្អជាងបងញាតិញោមដល់អានឹងដោយសារអីដោយសារកម្មយើងបើគេចងពៀនឹងយើងនោះកម្មយើងកាលពីជាតិមុនដែលយើងធ្លាប់បានកសាងទុកមកបងអញ្ចឹងបវេនៃធម៌ហ្នឹងគឺជាធម៌ដ៏ប្រសើរធម៌មានតាំងពីយូរធម៌ពីបុរាណបងมันអាចកំណត់បានអញ្ចឹងបើសិនជាញាតិញោមមិនចងកម្មចងពៀនឹងគ្នាទេញាតិញោមបានសេចក្តីសុខទេញាតិញោមសពបដិសាយដសាយយើងមិនបានចងកម្មចងពៀនឹងគ្នាដូចជារឿងនាងកាលយៈខេណីបំបានមិញចឹងបើសិនជានាងចង់ឃើញនាងចងកម្មចងពៀនឹងគ្នាសួរតានាងបានក្តីសុខទេញាតិញោមបឃើញជាតិមួយជាតិមុនដងសម្រាប់គ្នាទៅវិញទៅមកជាតិទី2ក៏សម្រាប់គ្នាជាតិទី3ក៏សម្រាប់គ្នាវត្តបានក្តីសុខមកខ្លួនឯងវិញញាតិញោមអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទសុខចិត្តកំចងកាន់ចងពៀនឹងគ្នាអីបើសិនជាញាតិញោមចងទៅវាមិនបានសេចក្តីសុខដល់ខ្លួនវានាំទុកដល់អ្នកដតីផងបងអញ្ចឹងដែរថ្ងៃនេះខ្ញុំប្រកាសរណាក៏បានលើកយកនៅវត្ថុទេសនាមានតែប្រមាណប៉ុណ្ណេះបើសិនជាមានការលើសលប់ខ្វះខាតបាត់បង់លក្ខណៈជាអ្នកភាសាបាលីសេចក្តីប្រាអធិប្បាយយ៉ាងណានេះមួយក៏សូមឲ្យញាតិញោមជាពុទ្ធបរិស័ទខន្តីអភ័យអត់ទោសដល់អាត្មាភិផលសូមអនុមោទនាតាមមុននឹងបញ្ចប់ពធទេសនាអាត្មាភិផលសូមលើកយកនៅពុទ្ធពរព្រះទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិដ៏អស្ចារ្យគឺសម្បត្តិព្រះនិព្វានបញ្ញាញោមផងយកពលណាសម្បត្តិណាក៏សូមឲ្យបានតែដោយសេចក្តីប្រាថ្នាសូមអនុមោទនា